ថ្ងៃនេះខ្ញុំសូមលើកយកប្រធានបទស្ដីពីអាករលើរំលាយបន្ថែមដើម្បីចែករំលែកចំណេះដឹងបន្ថែមទៀតជូនដល់ទស្សនិកជនផ្ដោតទៅលើចំណុចសំខាន់ដូចតទៅទី1គឺការផ្គត់ផ្គង់មិនជាប់អតបទី2គឺពេលផ្គត់ផ្គង់ទី3គឺតម្លៃជាប់អាករហើយទី4គឺអត្រាអាករបាទអញ្ចឹងខ្ញុំសូមអនុញ្ញាតចូលចំណុចទី1ការផ្គត់ផ្គង់មិនជាប់អាករបាទអញ្ចឹងយើងបានពិនិត្យរួចហើយថាស្អីទៅការផ្គត់ផ្គង់មិនជាប់អាករហ្នឹងគឺយើងមាន5ចំណុចឥឡូវថ្ងៃនេះយើងនឹងពិនិត្យមើលស្អីខ្លះមិនជាប់អតបបាទអញ្ចឹងជាទូទៅនៅក្នុងបទបញ្ញត្តិស្ដីពីពន្ធដារហ្នឹងគឺគេមានចែងច្បាស់គ្រប់ប្រភេទពន្ធទាំងអស់សុទ្ធតែមានការលើកលែងពន្ធបាទអញ្ចឹងស្អីខ្លះអត់ជាប់អាករហ្នឹងបាទទី1គឺសេវាប្រៃសណីសាធារណៈបាទអញ្ចឹងសេវាប្រៃសណីសាធារណៈនេះគឺធ្វើឡើងដោយស្ថាប័នរដ្ឋដោយរដ្ឋបាទអញ្ចឹងរដ្ឋអ្នកធ្វើអត់ជាប់ទេប៉ុន្តែបើសិនជាឯកជនធ្វើអាហ្នឹងជាប់អាករបាទទី2គឺសេវាមន្ទីរពេទ្យ clinic សេវាវៃសាស្ត្រតនសាស្ត្របាទនិងការលក់តំណែងបន្ទាប់ផ្សំខាងវៃសាស្ត្រតនសាស្ត្រតេតិននឹងការបំពេញសេវាទាំងនេះបាទអញ្ចឹងទីពេទ្យ clinic វេជ្ជសាស្ត្របាទព្យាបាលជំងឺហ្នឹងហើយតនសាស្ត្រគឺពេទ្យថ្មិញហ្នឹងបាទហើយរួមទាំងតំណែងបន្ទាប់ផ្សំពេលព្យាបាលហ្នឹងគឺកន្លែងនេះគឺដោយសារពាក់ព័ន្ធរឿងសុខភាពប្រជាពលរដ្ឋយើងអញ្ចឹងរដ្ឋាភិបាលយើងមិនយកពន្ធទេបាទមិនប្រមូលអាករលើម្លាយថែមនេះទេបាទអញ្ចឹងក្នុងនេះគឺខ្ញុំសូមបញ្ជាក់ផងដែរថាតកតងនឹងសេវាព្យាបាលជំងឺអញ្ចឹងក្នុងរយៈពេលគាត់ព្យាបាលហ្នឹងមានផ្ដល់ថ្នាំសង្កូវឬក៏រោមប៉ង់ស៊ីម៉ង់អីហ្នឹងអាហ្នឹងគឺជាតំណែងបន្ទាប់ផ្សំដែលជាកម្មវត្ថុលើកលែងមិនជាប់អាករប៉ុន្តែបើសិនជានៅទីពេទ្យឬក៏ clinic ហ្នឹងមានបើក pharmacy លក់ថ្នាំពេទ្យបាទអញ្ចឹងបើ pharmacy លក់ថ្នាំពេទ្យអាហ្នឹងជាប់អាករធម្មតាបាទអញ្ចឹងសូមញែកឲ្យដាច់ថាបើពាក់ព័ន្ធនឹងសេវាព្យាបាលជំងឺគឺអត់ជាប់ទេបាទប៉ុន្តែបើសិនលក់ pharmacy លក់ថ្នាំពេទ្យអីហ្នឹងអាហ្នឹងគឺជាប់អាករលើតម្លៃបន្ថែមបាទចំណុចទី3គឺសេវាដឹកជញ្ជូនអ្នកដំណើរដោយប្រព័ន្ធដឹកជញ្ជូនសាធារណៈដែលជាកម្មសិទ្ធិទាំងស្រុងរបស់រដ្ឋបាទអញ្ចឹងក្នុងនេះគឺមាន2ចំណុចគឺលើកលែងតែដឹកអ្នកដំណើរទេបាទអញ្ចឹងបើដឹកតំណែងជាប់ហើយមួយទៀតមធ្យោបាយដឹកហ្នឹងជាកម្មសិទ្ធិរបស់រដ្ឋបាទអញ្ចឹងកម្មសិទ្ធិរបស់រដ្ឋបានន័យថាជាទ្រព្យសម្បត្តិរដ្ឋ 100% អញ្ចឹងយើងរាល់ថ្ងៃយើងមានឡានក្រុងបាទឡានក្រុងបាទដែលជាកម្មសិទ្ធិផុសរដ្ឋអញ្ចឹងគឺចូលក្នុងចំណុចនេះប៉ុន្តែបើសិនជាផុសឯកជនអូម៉ាឡានផុសឯកជនបាទសេវាដឹកជញ្ជូនផុសឯកជនអានឹងជាប់ធម្មតាចំណុចមួយទៀតគឺសេវាធានារ៉ាប់រងបាទអញ្ចឹង insurance premium បាទអញ្ចឹងសេវាធានារ៉ាប់រងនេះគឺមិនជាប់អតបដែរបាទសេវាជាមូលដ្ឋានខាងហិរញ្ញវត្ថុបាទអញ្ចឹងសេវាខាងមូលដ្ឋានខាងហិរញ្ញវត្ថុនេះសេវាជាមូលដ្ឋានបាទអញ្ចឹងខាងហិរញ្ញវត្ថុជាទូទៅគឺសេវាខាងធនាគារស្ថាប័នធនាគារទាំង micro ធនាគារពាណិជ្ជ specialized bank អីហ្នឹងហើយសេវាជាមូលដ្ឋាននេះគឺជាសេវាណាដែលយើងមានបន្ថែម value add បាទបូកប្រាក់ចំណេញបន្ថែមអញ្ចឹងជាទៅមានឧទាហរណ៍ដូចជាការប្រាក់បាទឬមួយក៏ exchange ដូរលុយដូរអីចំណេញហ្នឹងបាទហ្នឹងសុទ្ធតែជាសេវាមូលដ្ឋានខាងហិរញ្ញវត្ថុការផ្គត់ផ្គង់ផលិតផលកសិកម្មមិនទាន់កែច្នៃផលិតក្នុងស្រុកបាទអញ្ចឹងដើម្បីលើកកម្ពស់ប្រជាកសិករយើងអញ្ចឹងផលិតផលកសិកម្មដែលមិនទាន់កែច្នៃហើយដែលផលិតក្នុងស្រុកដាំដុះក្នុងស្រុកអញ្ចឹងបើនាំចូលអានឹងជាប់បាទអញ្ចឹងផលិតផលកសិកម្មមិនទាន់កែច្នៃនេះមានច្រើនអាចបន្លែចំសត្វអីហ្នឹងបាទសិតតែផលិតផលកសិកម្មមិនទាន់កែច្នៃបាទបានន័យថាអត់ទាន់អាចញ៉ាំបានជាអាហារបាទប៉ុន្តែបើសិន
ưu tiên họ thà nơi lạc khi ấy nắng ra lụa bà lai lụa xài ấy nắng bà chẳng đại chỉ chuyên dưỡng tự tình hay vô mà chùm ăn luôn ai nắng chẳng là nắng hết sát ta chia bà lật phò cả scam mình toàn cài này hay bà lật nông sọc xây vá sắc xa ọp rùm bà chẳng xây vá sắc xa ọp rùm ní cứ rì rọt thao bị bà dưỡng lực công pua vì sai ọp rùm chẳng cứ ọt bà màu là có lượm lại thèm đây bà cáp cột công tham po là kỳ sinh ý hay nâng cáp cột công tật sạn bà chân cột công tham po là kỳ sinh ý bà này thà thay lớn hay tật sạn ấy cứ thay tật bà chân anh ấy vì chi cái hai public good tụm đánh xa thiền nè bà chân có po màu là có lượm lại thèm này bàn tay bờ sân chi miền to còn tơ rồi có sẽ vaไอ้แค่เอาไปทลายตับทลายเพลิงนั่นคือจอบอากอธรรมดาบ่าเสวาประมวลสำรามกะสำนอเริงเรียวบ่าจังสมวลสำรามให้กะสำนอเริงเรียวจังนี้แปะปอนถึงปะหรือทานถึงไอ้นั้นบ่าจังสำรามเยอะเริงบ่าเรียวคืออาจเอาคาแข่งไว้ซาแข่งตีเป็ดไอ้นั้นก่อนมีกะสำนอเรียวไอ้นั้นบ่าจังต่างออกนั้นเอาแต่เนี่ยเติมประมวลนั้นเสวานั้นคือตระบานเลือกแรงได้การนอมโจระบอปลาปลาตัวคล้วนได้รุ่ยปนก่อยบ่าจังจะหน่อยนี้ยืงเติมลิงสกแขวเตอร์ให้ยืงมีนติงระบอคลาโยมาเพอแผลตัวคล้วนนั้นให้ได้ตามฉบับก่อยนั้นคือเกมินกำหนดทางตักลอยประมาณจอขอมนั้นคือเลือกแรงปนบ่าสแกมมาเพียบมันสไปเราประจันนั้นนำไปประยาวซาเทียนนะบ่าจังอันนี้สแกมเพียบมันสไปเราประจันนั้นให้นำไปประยาวซาเทียนนะจังตระบานเลือกแรงได้อุติหอธามันตีเป็ดคนแถบบุพาบ่าจังคือจีมันสไปเราประจันนั้นให้เพื่อนั่งนำไปเชียบาลกบมาแคมเชียจังตระบานเลือกแรงก็เริ่มหลายแทนได้การนอมโจหรือก่อเต็งขนมสรกในตำแหน่งหรือเสวาสำหรับยกหมกบำเพ็ญหมกเงียบเล่าก้าระบบไปสกัดกรรมตูดกองโซลองกาอันตรจิตให้นังตีเนี่ยเงียสะปรบัติกาไปใจเตะระบบรีรัฐาพิบาลรัฐเตียดบ่าจังอันนี้สัตว์เหืองบอดเตะได้เกมาบ่มเป็นการเงี้ยในการเชียร์ยืงให้จีบเผลอกาบ่าจังยืงเมียนตูดกองโซลองกาอันตรจิตให้ตีเนี่ยเงี้ยสะปรบัติกาไปใจเตะระบบรัฐาพิบาลรัฐเตียดบ่ายังส่งไปเจ้าทองได้ท่านี่จะหน่อยนี่คือองกาอันตรจิตบ่าจังองกาอันตรจิตคือจีองกาประกาศล้างด้อยอันตรรัฐาพิบาลบ่าจังคือกาบุมันจีเนี่ยบังการบ่านั่งยังหาทางองการอันตรจิตโดยเชียหูบ่าไอโลไอ้นั่งสไตล์เชียองการอันตรจิตบ่าให้ดอตีเนี่ยเงียสะปรบัติการใจเตนี้ระบบรัฐบาลรัฐเทียดคือบ้านในทางรัฐพิบาลนาม้วยมาช่วยใจเตในการเชียยืงมาตะมวยรัฐบาลมวยนั้นตะมวยยังคือเกี่ยหาตีเนี่ยเงี้ยสะประบัติการใจเตอุติหอโดยทางญี่ปุ่นไอ้นั้นบ่าคือใจกาบ่าให้ทางเกาหลีมีนก่อยกาทางประเทศมีนโอเซตไอ้นั้นบ่าจังต่างออกนั้นให้คือเชียตีเนี่ยเงี้ยสะประบัติการใจเตจังเป็นเกปจูนบกหลักเพลกาปีสกเกมาบ่มเป็นการเงี้ยเพลกาในสองอย่างนั้นจังคือการนอมโจตำแหน่งหรือก็ติงตำแหน่งสวะนองสระนั้นตระบานเลือกแรงก่อนได้บ้างการกดกงมันจบก่อตระดอเอาแต่ขนมกะในมีนเป็นเจ้าปีไปสกัดกามประเทียนไปสกัดกามจุนรอดบาซาเพื่อปนท่าตำแหน่งต่างโน้นอมเมาส์สมัยโกดได้เพื่อแพ้เพลกาบางครั้งเลยแต่เป็นเนาะมวยตีคือสมัยเพื่อแพ้ตัวคล้วนก็ยืงหยาดได้บ้างจีการกดโกงมันจบก่อนนะการนอมโจลการเต็งขนมสรกในตำแหน่งหรือเสวาสำหรับปราตัวคล้วนบางระบบบกหลักเพลกาตูดกองโซลองการอันตรจิตนั่งตีเนี่ยเงียสะปรบัติการใจเตะบางระบบรัฐาพิบาลรัฐนั้นบางไตรกำนัดท่าจีการกดโกงมันจบก่อนบางจำพวกมุกตำแหน่งทั้งหลายนะมีจอมจีเรีย
មុខតំណែងដែលកំណត់ដោយប្រកាសរបស់រដ្ឋមន្ត្រីក្រសួងសេដ្ឋកិច្ចហិរញ្ញវត្ថុការផ្គត់ផ្គង់បញ្ជាប់អាករនៅក្នុងមាត្រានេះឈរលើគោលការណ៍បដិការរវាងរដ្ឋាភិបាលពាក់ព័ន្ធបាទចំណុចនេះចង់បញ្ជាក់ថាយើងអត់យកពន្ធគេបាទមិនជាប់អាករតតែយើងទៅគេហ្នឹងគេអត់យកយើងដែរបាទអាហ្នឹងគោលការណ៍បដិការបាទអញ្ចឹងខ្ញុំសូមអនុញ្ញាតចូលចំណុចទី2បាទចំណុចនេះគឺសំខាន់ពេលផ្គត់ផ្គង់បាទអញ្ចឹងពេលផ្គត់ផ្គង់បាទ time supply បាទអញ្ចឹងពេលផ្គត់ផ្គង់នេះមានន័យថាម៉េចបាទអញ្ចឹងពេលផ្គត់ផ្គង់គឺមានន័យថាពេលដែលប្រាក់អាករត្រូវដល់កំណត់ហើយត្រូវបង់បាទអញ្ចឹងបានន័យថាដើម្បីទប់ស្កាត់ការពជាការបង់ពន្ធគឺនៅបទបញ្ញត្តិស្ដីពន្ធដែរមានកំណត់ថាពេលណាប្រាក់ពន្ធហ្នឹងត្រូវដល់កំណត់ត្រូវបង់បាទអាហ្នឹងគឺយើងហៅថាពេលផ្គត់ផ្គង់បាទអញ្ចឹងគឺអាករលើម្លែងថែមត្រូវដល់កំណត់ត្រូវបង់នៅពេលផ្គត់ផ្គង់ហ្នឹងហើយក្នុងនេះយើងមានបែងចែកថាការផ្គត់ផ្គង់ទំនិញហើយនិងសេវាអញ្ចឹងពេលណាដល់កំណត់ត្រូវបង់ពន្ធហ្នឹងបាទពេលផ្គត់ផ្គង់ទំនិញឬសេវាបាទគឺជាពេលដែលអ្នកផ្គត់ផ្គង់ត្រូវចេញវិក័យប័ត្របាទអញ្ចឹងពេលត្រូវចេញ invoice វិក័យប័ត្រឬបានចេញវិក័យប័ត្រប្រសិនបើវិក័យប័ត្រហ្នឹងបានចេញមុនពេលត្រូវចេញបាទអញ្ចឹងក្នុងនេះគឺក្នុង VAT អាករលើម្លែងថែមនេះគឺអ្នកផ្គត់ផ្គង់ត្រូវចេញវិក័យប័ត្រយ៉ាងយូរ7ថ្ងៃក្រោយបញ្ជូនទំនិញឬការបំពេញសេវាឬក្រោយការទូទាត់ប្រាក់ក្នុងករណីការទូទាត់ហ្នឹងធ្វើឡើងមុនពេលបញ្ជូនទំនិញឬសេវាបាទអញ្ចឹងសម្រាប់គោលដៅ VAT គឺទុកពេល7ថ្ងៃបានន័យថាពេលណាត្រូវចេញវិក័យប័ត្រអាករគឺយ៉ាងយឺត7ថ្ងៃបានន័យថាយ៉ាងយូរ7ថ្ងៃពួកពេលបញ្ជូនតំណែងឬសេវាឬក៏បានលុយបាទទទួលប្រាក់ក្នុងករណីគេឲ្យលុយមុនបាទអញ្ចឹងគ្រាន់តែចំណុចនេះយើងឃើញហើយថាពេលបញ្ជូនតំណែងឬក៏បំពេញសេវាហើយអាហ្នឹងដូចគ្នាហើយទាំងគណនេយ្យក៏គេទទួលស្គាល់ចំណូលប៉ុន្តែក្រោយការទូទាត់ប្រាក់ក្នុងករណីការទូទាត់ហ្នឹងធ្វើឡើងមុនបញ្ជូនតំណែងសេវាអញ្ចឹងលុយពន្ធនៅក្នុងនេះគឺគោលដៅពន្ធថាបានលុយហើយត្រូវតែបង់ពន្ធហើយបាទប៉ុន្តែសម្រាប់គោលដៅគណនេយ្យលុយទទួលមុនពេលទទួលតំណែងឬសេវានេះគេអត់ទាន់ទទួលស្គាល់ចំណូលទេបាទអញ្ចឹងយើងបានឃើញហើយថាពេលណាត្រូវចេញ invoice ហ្នឹងគឺ7ថ្ងៃហើយប្រសិនបើវិក័យប័ត្របានចេញមុនពេលត្រូវចេញគឺយកតាម invoice វិញបាទអញ្ចឹងចំណុចនេះគេថាត្រូវចេញវិក័យប័ត្រយ៉ាងយូរ7ថ្ងៃប៉ុន្តែបើយើងហ៊ានចេញមុនហ្នឹងគឺយកតាម invoice វិញបាទអញ្ចឹងមានករណីខ្លះឧទាហរណ៍ថាអតិជនអញ្ចឹងទៅមកកំងអីវ៉ាន់អញ្ចឹងទៅហើយគេថាចេញ invoice យកឲ្យ invoice ហើយទៅហើយចាំដឹកតំណែងទៅចាំទូទាត់លុយបាទអញ្ចឹងករណីនេះហើយគឺករណីវិក័យប័ត្រហ្នឹងបានចេញមុនពេលត្រូវចេញបាទអញ្ចឹងខែដែលចេញហ្នឹងគឺត្រូវប្រកាសពន្ធនៅក្នុងខែហ្នឹងតែបាទចំពោះការដកតំណែងយកមកប្រើប្រាស់ផ្ទាល់ខ្លួនបាទអញ្ចឹងពេលណាយើងត្រូវប្រកាសបង់ពន្ធហ្នឹងគឺជាពេលដែលតំណែងហ្នឹងត្រូវយកមកប្រើប្រាស់ដំបូងអញ្ចឹងតំណែងហ្នឹងដកខែណាត្រូវប្រកាសបង់ប្រាក់អាករនៅខែហ្នឹងហើយបាទអញ្ចឹងឧទាហរណ៍ថាយើងលក់ម៉ូតូអញ្ចឹងឥឡូវយើងខែនេះយើងដកម៉ូតូមួយឲ្យកូនជិះទៅរៀនបាទអញ្ចឹងខែដែលយើងដកហ្នឹងគឺត្រូវប្រកាសនៅក្នុងខែដែលដកចេញពីស្តុកហ្នឹងឯងបាទករណីជាអំណោយបាទអញ្ចឹងយើងឃើញហើយថាអំណោយហ្នឹងជាការផ្គត់ផ្គង់ជាប់អាករអញ្ចឹងក្នុងករណីជាអំណោយពេលផ្គត់ផ្គង់គឺជាពេលដែលតំណែងបានបកគោលឲ្យអញ្ចឹងបកគោលឲ្យគេខែណាត្រូវប្រកាសខែហ្នឹងឬពេលដែលសេវាបានបំពេញរួចរាល់បាទអញ្ចឹងសេវាបំពេញរួចរាល់គឺខែដែលយើង complete service ហ្នឹងគឺត្រូវប្រកាសពន្ធបង់ពន្ធសម្រាប់ខែហ្នឹងតែម្ដងបាទចំពោះការនាំចូលតំណែងឬសេវាបាទអញ្ចឹងការនាំចូលគឺពេលដែលអ្នកនាំចូលហ្នឹងដាក់លិខិតប្រកាសហើយពន្ធកយហើយប្រាក់កហ្នឹងបានបង់បាទអញ្ចឹងពេលយើងដាក់លិខិតប្រកាស
chun nhà thơ coi nè rót bào coi nè bà cho nói ní cứ cạn đây đại dương miền thưa ca tu toát tròn lơ mình mà đòn chọc chân cứ tu toát tròn đón bà chân không cạn này đại vẽ tệ sàn già rảnh thâu tụm nên tra ban cột công còng cây sàn già chua tụm nên như sẽ vá tra ban cột công còng cây sàn già chạy tu toát tràn lơ rồi có cho phần to bà chắc cho mà tì họ thàក្រុមហ៊ុនសំណង់មួយបាទអញ្ចឹងគាត់សង់អាគារហ្នឹង3ឆ្នាំបានហើយបាទអញ្ចឹងសួរថាមកលើកហ្នឹងពេលណាដល់កំណត់ត្រូវបងពុនហ្នឹងបាទអញ្ចឹងនៅក្នុងច្បាប់ពុនករណីទូទាត់ច្រើនលើកអញ្ចឹងគឺជាការបច្ឆេទមុនគេក្នុងចំណោមការទូទាត់ដល់កំណត់ហើយនឹងបានទទួលប្រាក់បាទអញ្ចឹងការទូទាត់ដល់កំណត់នេះយើងដឹងហើយកងត្រាមានចែងច្បាស់លាស់ហើយថាខែប៉ុណ្ណេះឬក៏បំពេញបានប៉ុណ្ណេះភាគរយត្រូវទូទាត់ប៉ុណ្ណេះភាគរយបាទហើយនឹងទទួលប្រាក់នេះគឺលុយបាទអញ្ចឹងគឺដល់កំណត់តាមកិច្ចសន្យាហ្នឹងហើយនឹងទឹកប្រាក់ហ្នឹងអញ្ចឹងពីហ្នឹងណាកើតមុនគឺយកអាហ្នឹងខ្ញុំឲ្យឧទាហរណ៍ថាឧទាហរណ៍ថាថ្ងៃ20ខែ2ត្រូវដល់កំណត់ទូទាត់$10,000បាទប៉ុន្តែដល់កំណត់ហើយគេអត់ទាន់ឲ្យលុយទេគេឲ្យលុយមកខែ4អញ្ចឹងខែដែលប្រកាសពន្ធគឺយើងយកដល់កំណត់តាមកិច្ចសន្យាផ្ទុយមកវិញក្នុងកងត្រាគេថាថ្ងៃ20ខែ2ប៉ុន្តែដោយសារអ្នកអតិជនហ្នឹងថាត្រូវចេញទៅក្រៅប្រទេសអញ្ចឹងខែ1ហ្នឹងគេឲ្យលុយឲ្យហើយបាទមុនគេចេញទៅក្រៅប្រទេសបាទអញ្ចឹងបើគេឲ្យលុយឲ្យនៅខែ1អញ្ចឹងខែដែលប្រកាសពន្ធគឺខែបានលុយនេះវិញបាទគឺខែ1បាទអញ្ចឹងសរុបមកវិញយើងឃើញហើយថាដល់កំណត់តាមកងត្រាយើងកត់ក្នុងបញ្ជីហើយលុយនេះគឺ cash អញ្ចឹងជាទូទៅគោលការណ៍ពន្ធហ្នឹងពេលដល់កំណត់ត្រូវបង់ពន្ធហ្នឹងគឺមុនគេរវាង accrue ហើយនឹង cash basis ហ្នឹងបាទអញ្ចឹងពីហ្នឹងណាកើតមុនយកហ្នឹងប៉ុន្តែបើសិនគោលការណ៍គណនេយ្យយើងទទួលស្គាល់ចំណូលតែaccrue basis ទេបាទគោលការណ៍គណនេយ្យបង្កទេបាទអញ្ចឹងចំណុចនេះគឺមានការខុសគ្នាត្រង់ហ្នឹងបាទបាទអញ្ចឹងខ្ញុំសូមអនុញ្ញាតចូលចំណុចទី3គឺតម្លៃជាប់អាករបាទតម្លៃជាប់អាករបានន័យថាយកប៉ុណ្ណាយកមកគិតអាករបាទអញ្ចឹងការផ្គត់ផ្គង់ទំនិញឬសេវាគឺជាថ្លៃទំនិញឬសេវាដែលអ្នកលក់យកពីអ្នកទិញបាទអញ្ចឹងអានេះលក់យកលុយអញ្ចឹងគឺតម្លៃដែលអ្នកលក់យកពីអ្នកទិញអញ្ចឹងយកអ្នកលក់យកពីអ្នកទិញប៉ុណ្ណាជាប់ពន្ធប៉ុណ្ណឹងអញ្ចឹងខ្ញុំឲ្យឧទាហរណ៍ថាយើងអ្នកលក់គ្រឿងសង្ហារឹមមួយខែហ្នឹងគាត់លក់1,000បាទ1,000អញ្ចឹងខែវាធ្ងន់អញ្ចឹងអ្នកទិញហ្នឹងអត់អាចដឹកទៅតម្លើងដល់បន្ទប់ខ្លួនឯងអញ្ចឹងអ្នកទិញថាអូជួយដឹកឲ្យជួយតម្លើងឲ្យផងបាទអញ្ចឹងអ្នកលក់ថាអូខេគាត់មានកម្មករអញ្ចឹងគាត់ថាគាត់ជួយដឹកឲ្យជួយតម្លើងឲ្យប៉ុន្តែគាត់គិតឆាយថែម50ទៀតថ្លៃដឹកថ្លៃតម្លើងបាទអញ្ចឹងចំណុចនេះចង់បញ្ជាក់ថាតម្លៃដែលអ្នកលក់យកអ្នកទិញគឺ1000បូកនឹង50បាទអញ្ចឹងហ្នឹងតម្លៃហ្នឹងគឺជាតម្លៃជាប់អាករបាទការផ្ដល់ជាអំណោយឬក៏លក់ក្រោមតម្លៃពិតបាទអញ្ចឹងតម្លៃយើងយកមកគិតពន្ធហ្នឹងគឺតម្លៃទីផ្សារបាទអញ្ចឹងឧទាហរណ៍ថាយើងមានផលិតផលថ្មីទៅដើរចែក sample ឲ្យគេប៉ុន្តែបើសិនជាតម្លៃតំណែងហ្នឹងលក់នៅទីផ្សារ$10បាទអញ្ចឹងយើងចែក sample ឲ្យគេអស់ប្រហែលយើងគុណតម្លៃជាប់ពន្ធហ្នឹងគឺយើងគិត$ហ្នឹងលក់ក្រោមតម្លៃពិតនេះបាទគឺដូចគ្នាដែរបាទឧទាហរណ៍ថាយើងលក់អតិជនទូទៅ100ប៉ុន្តែដល់ពេលមួយដុំឧទាហរណ៍ថាលក់អតិជនទូទៅ100ប៉ុន្តែមួយដុំមិញហ្នឹងយើងឃើញហើយបុគ្គលតាក់ទិនដែលទិញក្នុងរយៈពេល3ខែជាប់គ្នាទៅលើសពី 30% អញ្ចឹងយើងលក់ឲ្យតែ95បាទអញ្ចឹងអាហ្នឹងលក់ក្រោមតម្លៃពិតបាទអញ្ចឹងមូលដ្ឋានគិតពន្ធគឺយើងយកតម្លៃទីផ្សារបាទយកមកគិតការទូទាត់ចំពោះការផ្គត់ផ្គង់ជាប់អាករជាសំណងអ្វីមួយក្រៅពីប្រាក់កាសបាទអ
chẳng anh ấy cứ ban này thay dương chụp bẹ kế bàn thái dương ọt miền giờ sạch bạ từ tù tọa đấy cứ giờ tầm nánh bà giờ tờ sòn bà cắt lại tầm nánh món ta ọt tù tọa rồi vậy bà chẳng sầm non nắng cứ chia tầm lại cho bà cò không cả này trọp nắng tầm nánh nắng chỉ cả cột cung cho bà cò bà đầm lái cho bà có tầm nánh pra ruột bà tầm nánh pra ruột ní ban này ha tầm nánh dương phẩm màu tên bị chỉ chôn hồng sọc bà ưu tiên họ làm bẹ phạ lấy ruột rồi có một tàu ấy bẹ phạ lấy ruột nè bà chẳng tầm lái cho bốn cứ lụa đọ tên bà rồi có cầm rai trường xa chẳng ưu tiên họ thà cả làn mối bà tên vì cái tình vì nè chi hụi nắng do mà lụa ở dưới phèm pòn hay dương lụa với bàn bờ pòn chân ta lại cho có cứ bị pòn và nãy về khác cái tháng nhà lụa tới hay lụa đá ở đọc hiện rồi bà chân cứ commission đọc hiện rồi để dựng bàn năng thấy cái chia ta lại cho có bạn thấy bữa sân dương nom lan để chụp bị ẩm rạch nắng cái hàng lan phở ruột đấy bạn này dương nom bị ẩm rạch máu chân mình trâu không cho nói nè bộ dương nom máu cứ tẹt tông năng ta lại nom trâu chân cứ cật pôn coi ấy vặt ai đỏ vặt in thò mà đà bà đầm lái cho có trong pua tầm đánh nom trâu cứ tầm lái cật pôn coi rùm bị trâu thằng pôn coi hay năng con nè nè về nom trâu chân cứ con lơm lại thám cật trong khỏi kề bà cứ ta lại cho pôn coi nắng bột pôn coi bột pôn là co này nia tầng o hái khơi mà bạn dừng còn nâng tra bà percent bà tầm lại cho bà có rồi bỏ tầm nâng rồi xây vá mình đầm nàng ở tầm lại bớt nút rót bà xa bờ bốn ai cầm nọt tranh nơi tầm lại mùi smẹp tầm nâng rồi xây vá hai tầm lại nút dương chặt tục thà trầm trớ rồi hốt đòi miền phật tang bạch chẹ xây đại rót bà xa bờ bốn bàn vô prom bà chẳng cả lại ní bờ sân chia tầm lại nắng mình đầm nàng cà bớt hàng pôn miền sệt cầm nọt làng vành hay chặt tục thầm thở là hốt đo nè chọc pôn nắng miền phật tang và hai má thà bớt chia ở bàn năng mèn bà nhóm sông châu từ ở chỗ nội thị 4 cứ atra cò bà chẳng atra có dương miền pí cứ atra đọc hiện rồi xem cột cùng nông sóc hay năng nòm châu chẳng nhưng nòm châu máu chỉ chôn dương phở lục nông sóc cột công hồng sóc chi chôn dương phở cha nắng chọp đọc hiện rồi đọc về nòm tránh bị chi chôn kê phở chẳng atra sôn hiện rồi chẳng nòm tránh sôn hiện rồi bà phố khang kê nè phở chẳng tục ở kê nè của màu đầm lại các nông ca kẹ nếu cứ dương họ pho rồi bỏ mình rùa mà châu ở tọ bò bà này exclude từ chẳng dương giờ rùa mà có chạy mùi trời mùi bà hai đại lái trong phu lưu ai nè phở phè tu tới dương ọt bàn tranh invoice mùi mới bà lúa chẳng cứ dương giờ lùi máu rùm ta cò chẳng chẳng họ bạ có dương chạy đọc mùi tới dương khơi bạ cò hay bà chẳng dương khơi mù than cất cò hết dương cô nà tra cò tới dương khơi bạ cò bà ti lại anh cáp cột cùng bà chẳng dương đang thấy tha cột cùng nông sóc cho hoạt đọc hiện rồi bên nòm tranh rồi ấy nắng vặt sồn chẳng cáp cột cung tầm nanh nơi Campuchia chặt tục tham cột cung nơi Campuchia dưới bờ sân tầm nanh nắng trâu ban bờ cố rồi gặp tê sệt pra nơi Campuchia bà hay bẹ pon sề va với bờ sân chia sề va nắng ban bọc bánh nơi Campuchia dương bà chẳng sở vi bồng bánh nơi nông đàn đại dương nó hãy chỉ cáp cột cung nông sọc và nãy dương miền lược lẽn pi giờ nói tí mỗi cứ cáp cột cung sề va chọp tẹt tân năng cho nạ drop cầm nót thá nữ ti cái lái đa cho nạ drop nước thật nữ bà chẳng sề va tẹt tông năng cho nạ drop cầm nót tha nữ cái lái đa cho nạ drop nước thật nữ uti ho tha ăn xì nhờ dưỡng nữ sọc dưỡng cùi cù plong nữ sọc dưỡng và nãy do tờ sang sáng nữ nữ bờ tây xanh chẳng nơi bờ tây e bà chẳng cứ cái chặt tục thà cột cung nơi bờ tây e của cho nạ drop nắng nơi bờ tây e bà cáp cột cung sẽ vá chọp tẹt tân cả đằng chốn cầm nát than ở tì lại này cả đằng chốn nó bà hay tầm nánh nòm châu một đàn coi bridge là chặt cam chia chẳng nòm mà đo bồn đàn dừng nắng cứ thử bằng pôn ở bên bà atra sôn bà cáp cột cung atra sôn cứ dừng nợ vọt
thì mỗi cạp cột công nòm tranh bị cam chia bà hay cạp cột công sẽ vá sẽ mẹp ở bé là cao cam chia bà sẽ vá sẽ mẹp ở pra là cao cam chia ưu tiên họ tha khang ai thì coi từ xe sọt vé nơi không sọt dường và nói do từ lụa nơi UK bà chân là năng ấy nòm ở bé nơi khe bà hay sọt vé đại lụa nó cứ lụa nơi khéo admin do mà lụa mà mình như thế bữa sau lụa nòm tranh hay nòm do mà lụa cam chia dường với nhà nó bị chọn mình sẽ vá tệ tân năng cả đặng chun nè đầm na on ra chiết phơi tập phơi cô phơi cả bà chẳng chặt tục chia cả đặng chun on ra chiết bà chẳng cứ sồn phía rói cứ vì cái lại môi cam chiết tới cài cam chia bà chẳng tranh bị dưỡng từ thì họ từ Singapore vì cái lại môi cài cam chiết một khăn nòng bà thì bị Singapore màu dương vì cái lại môi cài cam chiết tới cài cam chia transit long cát thì họ đặt tầm nấy long cắt tam đàn tập dương bà phần đấy ở châu màu cam chia dương thế bà cái anh bảo là co làm lại time trong pua họ cầm rong viên dốt miền lạc nạ sập bát cột cron bà chẳng ní cứ ở chỗ bạc viên dốt mấy miền cả lực tật chặt tẹt tiền nằm bay trong rong pallet cam khung sọc bà chẳng cứ cạp cột công thiệt châu pallet cam đại pallet khung sọc nắng đo cầm rong viên dốt miền lạc nạ sập bát cột cron nắng bẹ bònច្បាប់វិនិយោគហ្នឹងគឺជាប់ពន្ធតាមអត្រាសូន្យបាទអញ្ចឹងខ្ញុំសូមបញ្ជាក់ដែរថាធាតុចូលផលិតកម្មបាននេះវាជា input ទៅហើយចូលជាមួយចេញមកវិញបាន output ឧទាហរណ៍ថាម៉ូតូអញ្ចឹងយើងមានធ្វើជាទួលម៉ូតូគុតគង់ថាឲ្យកម្រងវិនិយោគផលិតម៉ូតូអាហ្នឹងជាទួលហ្នឹងវាជាប់ចេញមកវិញវានៅមួយម៉ូតូហ្នឹងអាហ្នឹងបានយើងហៅថាធាតុចូលផលិតកម្មបាទចឹងក្នុងការកណនីប្រចាំថ្ងៃឧទាហរណ៍យើងលក់បាន 11,000 ចឹងអានេះលក់សរុបបាទចឹងមូលដ្ឋានគិតគឺទី1យើងរកផលរបស់គ្មានវ៉ាត់យើងចែក 1.1 បាទហើយឃើញប៉ុន្មានយើងគុណ 10% ទៅហើយវិធីទី2មិញហ្នឹងគឺយើងយករួមអកហ្នឹងចែក 11 ទៅឃើញប្រាក់អក 1000 ដូចគ្នាបាទ